សម្រាប់ថ្នាំបេដុងរិចគឺយើងយកប្រទាលកន្ទុយក្រពើចិតយកសបកចេញមានន័យថាយកតែសាច់វានឹងមកយកមកលាយជាមួយនឹងទឹកសដាហូបឬបើមិនចឹងទេលាយជាមួយនឹងច្របាច់ទឹកខូចយកមកហូប